ដើម្បីតាមដានរាល់វីដេអូថ្មីៗរបស់ខ្ញុំសូមចុច Subscribe រួចដាក់រូបកណ្ដឹងព្រោះនេះរាល់វីដេអូរបស់ខ្ញុំនឹងស្ទុះចូលទៅក្នុងទូរស័ព្ទដៃរបស់បងប្អូនពួកគេសូមអរគុណសូមជម្រាបសួរចា៎បោះអាពីរនេះឯងជួយឲ្យតែវិសុខបើខឹងវ៉ាចឹងវាជើឯងអត់តែបាញ់ឯងចាតែតែវិសុខឯងអឺអាបាញ់ឯងចាំលើកក្រោយវាលុយចាំបើតែទៀតអាឡោះឯងវាលុយមកពីណាតែវិសុខទុកស្ដាប់សិនអឺអាកោចឯងចង់ស្គួតតាមវិជើដែរអាភ្លើឯងឃើញវិសុខឯងមញ៉េនឹងតែមួយតែឯងតែញ៉េគ្នាមុននឹងសោះឥឡូវមកលីលើលីលើមកចាញ៉េដល់អារ៉ាភ្លើជាងអារ៉ាវាតែឯងក៏ស្គួតវិសុខឯងបញ្ញេដូចគ្នាតើឯងវិសុខគឺវិសុខបញ្ញេគឺបញ្ញេហេអារីតតតតចឹងចឹងខ្ញុំញ៉េមិនដែរឈ្នះវិជើឯងម្ដងណាអីហើយញ៉េមិនជឿឯងបិចអាចសាស្ត្រាចារ្យបណ្ឌិតអសសាស្ត្រខ្វែអីអាស្អីគេនេះយូយូទៅឯងបណ្ឌិតញ៉េអត់ជឿលីលើលីលើវើតាឡាដល់លុបលេខវិញចេះតាមជើតាយើងបាច់និយាយវាពេលឡូទេអានេះគ្វីតដឹកខ្ចោលអីទេដឹកតាលហើយអើអាកាច់បាត់គ្វីវាល្អអានេះគ្វីរៀនឆាប់ចេះហឺហើយឆ្លាតឬឯងក៏នៅគ្វីចឹងឯងក៏នៅគ្វីរៀនលេខ1រាល់ខែហើយលេខ1រាល់ខែចឹងដែរបាទសរសើរអត់ពូបាទសរសើរតាឯស្អីឯងចោលលេខ1វេនរបស់5ទៅហើយជឿវាជឿរោបើគាត់រៀនប៉ាកែមិនមែនមកឡើងថ្នោតទេជីអានេះចៅមើលគេជីភាពអញឯងឡើងថ្នោតបែតប៉ុន្តែឯងបែតក្រទេគាត់ឯងមិនសូវមានលុយចាយតោះថាវាជឿបាទឯងប៉ុណ្ណឹងយើងទៅតែវាជឿបងអើបោះឡើងសេះបោះជីសេះទៀតអ្ហាហើយរើសអាវបោះបេះកាលចរត់ពុលពួតរើសសេះជីគ្វៀនផងដែរអាពីរអាយជួយមើលគ្នាដល់កន្លែងលក់វិសុខប្រាប់អាយលក់ពូពូឃើញអីឃើញដល់បោកជិះចូលពូអឺឈប់ហបដែរអាពូពិតផ្លងហើយវាលក់វិសុខអីអាអត់មានលក់ផងពូខ្ញុំលក់តែទូរស័ព្ទអីចុះអានេះហៅក៏ប៉ុតដែរអានេះវាលក់វិសុខអាហើយចុះវាលក់បញ្ញេអត់តាអត់មានវិសុខបញ្ញេក៏អត់មានដែរពូគណពីនឹងដូចគ្នាតាអានេះបោកពីណាលីឥឡូវមើលតាឡាដល់លុបលេខមួយទៀតអាវិជុឈ្មោះវិជុបាយេឈ្មោះវិយេហើយចុះឯងឈ្មោះអីខ្ញុំឈ្មោះអាលុកអីអាអូនេះឈ្មោះបរោះដូចឆ្កែចឹងហ៎ហើយចុះមិនបងឯងថាខ្ញុំចឹងហើយចុះបងឯងឈ្មោះដូចឆ្កែមែនហើយឯងថាឯងឈ្មោះរីឌីកូបើអីចុះពួកឯងឆ្លើយមកម៉េចមកទិញអីទិញទៅមកដេញដល់សួររឿងឈ្មោះខ្ញុំធ្វើអីខ្ញុំចង់ឈ្មោះដូចឆ្កែដូចឆ្មាឯងឈ្មោះខ្ញុំតើយើឯងប្លុតដៃអាស្គាល់អាចាវខ្ញុំអត់មានស្គាល់អាចាវអាជួយណាទេខ្ញុំស្គាល់តែកំភ្លើងហើយអាកាយមានកំភ្លើងហ៎ហឺអាពៅពូនិយាយលេងតើឥឡូវពួកឯងមកទិញអីបរោះទិញវិសុខដឹកវិសុខកន្លែងខ្ញុំអត់មានលក់ទេអឺបើឥឡូវវិសុខអត់មានឲ្យបាយេក៏បានដែរវិសុខអត់មានលក់ផងរមញ៉េមិនមានពូអាវិសុខក៏អត់មានអាបាយេក៏អត់មានហើយឥឡូវឲ្យរត់យោអីចឹងអាហ្នឹងរត់ទៅអត់ទៀតអេអាស្អីគេនេះបើកហៅប៉ុតដាក់ឲ្យស្អីក៏គ្មានស្អីក៏គ្មានដែរអាដឹងទៅលក់រោខ្ដោស្អីទេទៅជួស្រ័យវិញពួកឯងឈួតមែនហាខ្ញុំលក់ទូរស័ព្ទពួកឯងមករត់ទិញវិសុខហាក់ឡើងបបតដាដៃហើយយកវិសុខមកលក់បើគ្រឿងបោវិងប់មែនហើយចុះពួកឯងមិនទៅរត់ទិញកន្លែងលក់វិសុខចុះហើយចង់ដេញភៀវហេអាចមែនក្រទេណាហើយដឹងអូឯងធ្វើអីទេហើយអូពួកឯងធ្វើអីគេអានេះអត់ស្គាល់អូឯងអូឯងធ្វើអាចារហើយប្រយ័ត្នតែពេលឲ្យគប់អូឯងអត់ទៅដុតស្អុយពេញភូមិឯងប្រាប់អីនេះសូវស្គាល់ទេបិជើអើយបាទហើយទៅរកន្លែងផ្សេងហើយដកស្គើបើអាចប្រៅក្មេងតិចបាទហើយមិនបាច់មកអួតទេបលំឡើងខ្ញុំមកតបបានរស់ស៊ីលក់ដាច់មកគ្រឿងផងពួកឯងមកគោខ្ញុំតឹងបលំហើយអេអានេះចង់ថាឯងគោអាយ៉ាបើដឹងបើមិនជឿឲ្យស្រាត់ខោឲ្យមើលឥឡូវខ្ញុំសុំវល់ពួកឯងពួកឯងទៅរកន្លែងផ្សេងពូអីអានេះចង់ដេញភៀវជ័យហើយចង់មើលគេជីវភាពសុំរងចាំស្ដាប់